សួស្តីបងប្អូនទាំង <enables> អូនេះគឺជារបៀបប្រើ Oscilloscope Analog វគ្គទី4នៅក្នុងវគ្គទី4នេះយើងនឹងរៀនវាស់ phase រវាងរលក2ស្វែងយល់អំពីអ្វីទៅដែលហៅថា in phase ដែលជារលក2ដែលមានប្រេកង់ដូចគ្នានិង phase ដូចគ្នានៅក្នុងវគ្គទី4នេះយើងនឹងរៀនវាស់ phase រវាងរលក2បាទខ្ញុំនឹងបង្រៀនបងប្អូនឲ្យដឹងថាអ្វីទៅដែលគេហៅថា in phase មាត្រាយ៉ាងអាចនឹងនិយាយជាផ្នែកថារលក2ដែលមានប្រេកង់ដូចគ្នាហើយនឹង phase ដូចគ្នាអ្វីទៅដែលហៅថា out of phase គឺជារលក2ដែលមានប្រេកង់ដូចគ្នាតែមាន phase ខុសគ្នាហើយនឹងអ្វីទៅដែលហៅថា phase differences ហើយនឹងគឺជារលក2ដែលមានប្រេកង់ដូចគ្នាមាន phase ខុសគ្នាយើងអាចហៅថា រោគផលសងនៃ phase ទាំងពីរយើងនឹងរៀនបង្កើតរូបភាព Lissajous បាទនៅក្នុងហ្នឹងគឺយើងប្រើ XY mode ដែល channel 1បង្ហាញ Y channel 2បង្ហាញ X បាទប៉ុន្តែនេះគឺសំដៅទៅលើ oscilloscope ដែលខ្ញុំយកมาប្រើនៅក្នុងការបង្ហាត់នេះទេ oscilloscope ផ្សេងទៀតអាចជា channel 1បង្ហាញ X channel 2បង្ហាញ Y ក៏មានដែរ បាទគឺយើងបង្កើតអឺរូបភាពនឹងដែលគេហៅថា Lissajous figures ហ្នឹងគឺយើងដោយសារតែយើងដាក់ផាស់ខុសគ្នាឬក៏ប្រើប្រេកង់ខុសគ្នាតែនៅខាងក្រោមនេះយើងហៅថាប្រេកង់2ខុសគ្នាបាទនេះគឺជាការតពជាប់ឧបករណ៍អឺទាំងទីនឹងគឺនៅរូបភាពនៅខាងឆ្វេងនេះបងប្អូនបានស្គាល់ហើយគឺជា Oscilloscope ហើយនៅខាងស្ដាមដៃនេះគឺខ្ញុំបានប្រាប់រួចហើយថាវាជា signal generator បានគឺជាឧបករណ៍សម្រាប់បង្កើតរលកអញ្ចឹងនៅក្នុងនេះគឺខ្ញុំភ្ជាប់ channel 1នេះគឺជា channel 1ពី oscilloscope មក channel 1នៅ signal generator ហើយ channel 2ពី oscilloscope ទៅ channel 2 I'm still going to generate. ឥឡូវនៅក្នុងនេះខ្ញុំបានបញ្ជាក់ថា channel 1ហ្នឹងគឺវាបង្ហាញ x y <mimity> ហើយ channel 2ហ្នឹងគឺវាបង្ហាញ x x តែដោយខ្ញុំបានបញ្ជាក់ប្រាប់ពីមុនមិញជាងគឺថា oscilloscope អឺផ្សេងទៀតអាចផ្ទុយគ្នាអាចជា channel 1 x channel 2 y <mimity> record <laughs> channel 1 y channel 2 x ដូចជារូបភាពដែលខ្ញុំបង្ហាញនេះអញ្ចឹង signal generator នឹងគឺ amplifier ចរន្តវាអាចបង្កើតរលកបាន3ប្រភេទគឺ sine wave square wave ហើយ triangle wave នៅក្នុងរូបភាពនេះខ្ញុំបានបង្ហាញរកទី1គឺ sine wave រកទី2គឺ square wave អីរូបនេះគឺជា triangle wave អ e ីរូបខាង <formation> ស <Comoución> ្ដាំហ្នឹងគឺជាដូចជាថ្មីរណាអញ្ចឹងគឺជា triangle wave ហ្នឹងឯងគ្រាន់តែយើងបដូរដូររីไซកលវាមកដូចជានៅក្នុងនេះរូបខាងឆ្វេងគឺយើងមានដូររីไซកល50%តែរូបនៅខាងស្ដាំដែរនេះគឺខ្ញុំតម្លើងដូររីไซកលទៅ75%អញ្ចឹងយើងអាចកែតម្រូវរលកហ្នឹងដោយសារការបដូរដូររីไซកល រូបនេះគឺបញ្បង្ហាញអំពីរលកមួយដែលគេហៅថាកម្មចិនដារូបនៅខាងឆ្វេងដៃហ្នឹងហើយរូបនៅខាងស្តាំដៃហ្នឹងគឺជាទ្រង់រលកដែលគេហៅថា multi tone ហើយរូបនេះផងដែរគឺជារលក half wave ដែលជារលកបេកណាល់របស់តង់សុង AC មកជាតង់សុងចរន្តឆ្លាស់ ប am... uh, ារឯខាងស្ដាំដៃគឺជាទ្រទ្រង់រលោកពេញរូបភាពនេះខ្ញុំចង់បង្រៀនបងប្អូនឲ្យយល់អំពីទ្រទ្រង់រលោកមួយខួបហ្នឹងទ្រទ្រង់មួយខួបហ្នឹងតើវាមានប្រមាណដឺក្រេដូចដែលបានបង្រៀនរួចហើយគឺថាមួយខួបគឺវាមាន360ដឺក្រេឥឡូវបើសិនជាយើងមានរលោក2ដែលមានប្រេកង់ដូចគ្នាហើយមានផាសខោនេះអញ្ចឹងនៅខាងនេះ រលក2នេះវាមាន phase cross គ្នា45ដឺក្រេបាទ45ដឺក្រេហ្នឹងដោយសារយើងធ្វើម៉េចបានដឹងយើងដឹងថារលក1ខួបមាន360ដឺក្រេឥឡូវយើងຈັດយករលកមួយនេះអេបើប៉ុណ្្នឹងគឺ វាមាន360ដឺក្រេចាប់ដើមពី0ទៅ360យើងដឹងថាចំណុចពកណ្ណានេះគឺ180ដឺក្រេហើយយើងដឹងថាកន្លែងនេះគឺ335ដឺក្រេអញ្ចឹងយើងឃើញថារលកទី2ដែលជារលកពក្រហមហ្នឹងគឺវាបាន រូបរៀបយ៉ាងនេះយើងឃើញថាកន្លែងនេះហើយនិងកន្លែងនេះគឺជាកន្លែងដូចគ្នាប៉ុន្តែវាខោគ្នា45ដេកបាទ45ដេកហ្នឹងធ្វើម៉េចបានដឹងថា45ដេកគឺយើងដឹងចំណុច180នេះបាទចំណុចនេះហើយយើងដឹងចំណុច135នេះ យ <shidden ើងអ <sh <sh ja. mm ាចយក180ដកនឹង135យើងបាន45ដេក្រេបាទនេះគឺជាវិធីងាយក្នុងការរកផាសនៃរលកទាំងពីរនេះគឺជាឧទាហរណ៍ថាអ្វីទៅដែលហៅថា in phase បាទ in phase គឺជារលកពីរមានប្រេកង់ដូចគ្នាហើយមានផាសដូចគ្នាដូច្នេះនៅក្នុងរូបភាពទី1នេះអញ្ចឹងគឺយើងឃើញទ្រឹងតែមួយនេះមួយខួប តាមពិតទៅគឺវាមានរលក2ដែលជិះពីលើគ្នាបាទដោយសារតែវាមាន face ដូចគ្នាបាទវាមាន phase ដូចគ្នាអញ្ចឹងហើយបានយ៉ាងឃើញតែមួយពីព្រោះរូបមួយជាន់លើមួយទៀតរូបទី2នេះគឺជារលក2ដែលមានអឺ phase ខុសគ្នា45ដេកហ្នឹងគេហៅថា out of phase 45 degree out of phase បាទគឺយើងឃើញថារលក1 កន្លែងនេះហើយរលកមួយទៀតគឺនៅកន្លែងនេះអញ្ចឹងនៅចន្លោះពីនេះមកនេះគឺវាខោគ្នា45ដេក្រេហើយរលកទី3នេះគឺវាមានផាសខោគ្នា90ដេក្រេបាទយើងឃើញថារលកទី1ដែលយើងចាប់យកជាគូលហ្នឹងហើយនិងរលកទី2 តែជារលកជាងយកមកផ្ទៀងជាមួយនឹងរលកទី1ហ្នឹងអញ្ចឹងយើងឃើញថាពីរកន្លែងនេះមកកន្លែងនេះវាខោគ្នា90ដេករូបខាងលើនេះគឺវាមានផាសខោគ្នា135ដេកបាទយើងយករលកទី1ជាគោលហើយនឹងរលកទី2 បើសិនជាយើងវាស់ពីកន្លែងនេះមកកន្លែងនេះគឺយើងឃើញវាមានផាសខោគ្នា135ដេក្រេបាទបន្ទាប់ពីនេះគឺយើងមានរលកដែលមានផាសខោគ្នា180ដេក្រេបាទយើងយកដូចគ្នាដែរយើងយករលកទី1ជាគូ ហើយបានយករលកទី2មកផ្ទៀងជាមួយបានអូខេអញ្ចឹងបើសិនជាយើងផ្ទៀងមកយើងចាប់យកកន្លែងនេះហើយនឹងកន្លែងនេះយើងដឹងថាចំងាយនេះមកនេះគឺវាខោគ្នា180ដេក្រេរលកខាងក្រោមគឺជារលកដែលមាន phase ខោគ្នា225ដេក្រេ មកដោយសារតែរលោកទី2ពោករហោមនឹងវាដាច់កតុយអញ្ចឹងអញ្ចឹងយើងចាប់ដើមយកទៅព្រឹមពកកណ្ដាលខាងក្រៅទៅវិញយើងចាប់ដើមយកអាទម្រងរលោកជាគោលរបស់យើងនឹងតែកណ្ដូងមកជាងប្រើពោកខៀវនឹងជារលោកទី1ហើយនឹង រលកទី2បរក្រហោមបាទបើសិនជាយើងរោគផាសវាគឺយើងយកកន្លែងនេះដែលជាកន្លែងចាប់ដើមនៃរលកពខ িউ ហ្នឹងហើយនឹងកន្លែងនេះដែលជាកន្លែងចាប់ដើមនៃរលកបរក្រហោមហ្នឹងអញ្ចឹងបើសិនជាយើង កត់ទៅគឺថាវាមាន225ដេកបាទគឺវាមាន225ដេកខោគ្នាបាទគឺចាប់ដើមអឺពីនេះមកនេះអូខេឥឡូវយើងនិយាយអំពីរលកដែលមានប្រេកង់ខោគ្នាវិញម្ដង ដើម្បីស្វែងយល់អំពីប្រេកង់នៃរលកយើងអាចរាប់ចំនួនខួបបាននៅក្នុងរយៈពេលដូចនេះឧបមាថាអាពីនេះមកនេះគឺវាមានពេលដូចនេះដូចគ្នានឹងពីនេះមកនេះហើយក៏ដូចគ្នា ពីនេះមកនេះដែរអូខេឥឡូវយើងអាចវាស់ចំនួនជុំបាទតាចំនួនជុំឬក៏ចំនួនខួបនៃរលកហ្នឹងមានប្រមាណដងបើយើងមើលទៅរលកទី1នេះយើងឃើញប្រមាណដងមើលឈឹងរាប់មកបាទពីនេះមកនេះគឺវាមាន1ជុំ ពីនេះមកនេះគឺវាមានមួយជុំទៀតអញ្ចឹងវាមានពីរជុំរលកទី2តើមានប៉ុន្មានជុំយើងរាប់មកពីនេះមកនេះមួយជុំពីរជុំបីជុំបួនជុំ5ជុំបាទរលកទី2គឺវាមាន5ជុំ អ៊ីចឹងយើងអាចដឹងថារលកទី2ហ្នឹងគឺវាមានប្រេកង់ខ្ពស់ជាងរលកទី1រលកទី3តើមានប៉ុន្មានចំយើងអាចរាប់ដូចគ្នាអញ្ចឹង1 2 3 4 5 6 7 8 9 10 បាទរលកទី3គឺវាមាន10ជុំឬក៏10ខួបដូច្នេះយើងអាចនិយាយបានថារលកទី1គឺជារលកដែលមានប្រេកង់ទាបជាងគេហៅថា low frequencies រលកទី2គឺជារលកដែលមានប្រេកង់មធ្យមឬក៏កណ្ដាលហៅថា medium frequency រលកទី3គឺជារលក ដែលមានលបឿនលឿនជាងគេដូច្នេះយើងអាចហៅថាវាជារលកដែលមានប្រេកង់ខ្ពស់ជាងគេហៅថា high frequency ឥឡូវយើងចាប់ផ្ដើមនិយាយអំពីរូបភាពនៃ Lissajous ម្ដងបាទគេបានប្រាប់យើងថាបើមិនជាយើងប្រើ oscilloscope យើង ជាមួយនឹង XY mode យើងអាចបង្កើតរូបភាពទាំងអស់នេះដោយគ្រាន់តែយករលក2មកធៀបនឹងគ្នាបានដូចជានៅក្នុងរូបភាពខាងលើនេះអឺខ្ញុំបានបងលេខបង្ហាញអំពីតម្លៃនៃផាសគឺបើសិនជាមើលខាងក្រោមនេះយើងឃើញថា0 degree 45 degree 90 degree 135 180 225 270 315 360ដេក្រេពេចនៅខាងឆ្វេងដៃនៅ1ទៅ1មានន័យថាអឺរលកដែលមានប្រេកង់ដូចគ្នាឧបមាថាអឺរលកទី1មានប្រេកង់60 Hz រលកទី2ក៏មានប្រេកង់60 Hz ដែរអញ្ចឹងបើសិនជាយើងដាក់ pass filter ឲ្យដូចគ្នា mean that in face គឺវានឹងបង្ហាញទ្រឹងគ្រប់ភាពបែបនេះប្តើយទៅវិញបែបស្ិនជាយើងដាក់វាឲ្យមាន pass kho គ្នា45ដេក្រេយើងនឹងមានទម្រងបែបនេះហើយបែបស្ិនជាយើងយកវាទៅដាក់ឲ្យមាន pass kho គ្នា90ដេក្រេ វានឹងបង្កើតបានជាតម្រងមូលមួយចំណែកឯរូបភាពបន្តនៅខាងឆ្វេងដៃនេះគេបងលេខឲ្យយើងថា1ទៅ2មានន័យថាប្រេកង់ខុសគ្នាប្រេកង់ខុសគ្នា1ទៅ2ឧបមាថាបើសិនជាប្រេកង់ទី1មួយ hertz ប្រេកង់ទី2គឺ2 hertz បើស <steans> ិន <cardi> ជានៅក្នុងករណីនេះហើយ pass របស់វាគឺស្មើគ្នានឹង0ដេក្រេគឺយើងនឹងបានរូបភាពបែបនេះមែនព្រោះទីទៅវិញបើសិនជាយើងដាក់វាដាក់ pass វាឲ្យខុសគ្នា90ដេក្រេយេនឹងបានរូបភាពបែបនេះអូខេ អញ្ចឹងខ្ញុំមិននិយាយអំពីការបង្កើតរូបភាពទាំងអស់នោះទេគ្រាន់តែចង់បង្ហាញបងប្អូនខ្លះខ្លះប៉ុណ្ណោះក្នុងការកំណត់អឺ oscilloscope របស់យើងនេះការវាស់រូបភាពហ្នឹងគឺវាអត់សំខាន់ប៉ុន្មានទេអឺតែដើម្បីចាប់បានខ្ញុំអឺកំណត់បែបនេះគឺ vertical របស់យើងហ្នឹងគឺដាក់នោម channel 1 do and chop ហើយ channel 1 wool uh, per division នឹងគឺខ្ញុំដាក់ទៅ2 wool channel 2 wool per division គឺខ្ញុំដាក់ទៅ2 wool ដែរហើយចំណែកខ្សែត្រង់ hole 02គឺខ្ញុំបងលេខឲ្យ time per division 0.2 so, millisecond exposure ដាក់នៅកណ្ដាល XY mode យើងចាប់បាន off មានជាងមិនតន់យើងមិនតន់ប្រើវាទេហើយចំណ ਾਇ ត្រ igger វិញគឺយើងប្រើ coupling AC source channel 1 slope down អូខេនេះជាការព្រៀបធៀបរវាងការប្រើប្រាស់ oscilloscope ដែលមាន mode XY mode ឬក៏ opt XY mode បាទបើយើងប្រាធម្មតាគឺយើង turn off XY mode បានដូច្នេះបើសិនជាយើង turn off វានឹងបង្ហាញទ្រង់រលកធម្មតាតែបើសិនជាយើង turn on XY mode វានឹងបង្ហាញជារូបភាពដែលគេហៅថា Lissajous បាទដូចជាបើសិនជារលកពីរនឹងវា face ដូចគ្នាគឺវាមានទ្រង់តេអញ្ចឹង ហើយបើសិនជាវាមានតម្រង90ដឺក្រេខោគ្នាគឺវាមានតម្រងទង្គងមូលបាទដូចជារូបភាពនៅខាងស្ដាំក៏បង្ហាញដូចគ្នាដែរ XY mode off គឺវាបង្ហាញតម្រងរលកធម្មតា XY mode on គឺវានឹងបង្ហាញរូបភាពជា Lissajous បាទរូបភាពនេះគឺគ្រាន់តែជា ការបង្ហាញដើម្បីឲ្យបងប្អូនខ្ញុំយល់កាន់តែច្បាស់ថែមទៀតនៃការប្រើប្រាស់អូស៊ីឡូស្កូបមែនតេនបានមក90ដឺក្រេវាជារងវងមូលតែម្ដងមកនៅក្នុងស្លាយនេះគឺខ្ញុំគ្រាន់តែចង់បង្ហាញបងប្អូនថាយើងអាចប្រើអូស៊ីឡូស្កូបនឹងបង្កើតបានរូបភាពមួយចំនួន ហ in ើយរូបភាពនោះចូលប្រហែលជាពំមេននៃអ្វីសំខាន់សម្រាប់បងប្អូនប៉ុន្មានទេគ្រាន់តែជាការផ្សវែងយល់ដែលយើងអាចសន្និដ្ឋានបានថារូបភាពទាំងនេះវាមានន័យដូចមួយអីបាទរូបភាពនេះគឺតំណាងឲ្យប្រេកង់នៃរលកទាំងទីហើយនិង phase នៃរលកទាំងទី ដូច្នេ <management> okay, ះដើម so ្បីបង្ហាញបងប្អូនអំពីសកម្មភាពជាក់ស្ដែងហ្នឹងយើងទៅមើលវីដេអូសកម្មភាពទាំងអស់គ្នាយកឃើញខ្ញុំចាប់ផ្ដើមគឺចាប់ផ្ដើមប្រើអំព្រេកង់1 kHz បាទនេះខ្ញុំក៏តែចង់មកឲ្យបងប្អូនថារលកនៅក្នុងបង្ហាញនៅលើអូស៊ីលូស្កូបហ្នឹងគឺវាមានរលក2ដែលជីកពីលើគ្នាបាទឥឡូវខ្ញុំចុច XY mode ឃើញបង្ហាញធំរងបន្ទាត់ត្រេ ពេលនេះខ្ញុំបដូរ pass វាបានគឺខ្ញុំបដូរ pass ពី0ឡើងទៅដល់90ដែលជាកង្វងវូលចេញពី90រហូតទៅដល់135ហើយឥឡូវយើងមកដល់អឺ200 250 270 300រហូតទៅដល់360 បានឥឡូវខ្ញុំប្ដូរប្រេកងបាទទុកប្រេកងអឺ Channel អឺដតដែលមួយហើយនឹងប្ដូរប្រេកងនៅ Channel មួយទៀតបាទនៅក្នុងនេះគឺខ្ញុំទុកប្រេកង Channel 2នៅដតដែលហើយប្ដូរប្រេកងនៅ Channel 1បាទដោយកាលធ្វើឲ្យប្រេកងនៃរលកទាំងពីរនៅខុសគ្នាយើងអាចបង្កើតបានរូបភាពមួយចំនួន អឺរូបភាពខ្សែកណ្ដាលនេះគឺមានន័យថា channel 1ហ្នឹងគឺនៅសូនប្រេកងអត់មានប្រេកងទេបាទឥឡូវនេះខ្ញុំគ្រាន់តែបដូរប្រេកងអឺកម្រិតទៀបនៅ channel 1ឲ្យទុកប្រេកង1 kHz ទៅដល់នៅ channel 2 man បសិនជាបងប្អូនមាន signal generator ហើយនិង oscilloscope បងប្អូនអាចលេងដោយការបដូរប្រេកងໃຫ້នៅដោយការបដូរ pass <coughs> ហ្នឹងគឺយើងអាចបង្កើតរូបភាពមួយចំនួននៅលើកញ្ចក់ oscilloscope <coughs> ហ្នឹង មកដូចដែលខ្ញុំបាននិយាយពីមុនមកអញ្ចឹងកថារោគភាពទាំងអស់ហ្នឹងប្រហែលជាมันមាននៃអវ័យអឺសម្រាប់បងប្អូនប្រហែលទេក្រំតែជាការបង្ហាញថាតាអូសូឡូស្កូបរបស់យើងហ្នឹងអាចធ្វើអីបានខ្លះ បានឥឡូវខ្ញុំប ড় ដោប្រេកងនៅ channel 2ម្ដងគឺទុកប្រេកងនៅ channel 1ដដាលតែប ড় ដោប្រេកងនៅ channel 2ម្ដងឥឡូវឃើញបងប្អូនឃើញថាវាប ড় ដោពីមុនគឺយើងឃើញថាវាប ড় ដោនៃតម្រងរលកពីលើទៅក្រោមឥឡូវគឺយើងប ড় ដោតម្រងនៃរលកពីឆ្វេងទៅស្ដាំវិញ បាទជាកាលទៅបងប្អូនមួយចំនួនក៏អត់ដឹងអំពីការប្រើ XY mode ហ្នឹងទេអ្នកខ្លះក៏មិនដឹងថាមិនដឹងគេប្រើសម្រាប់អីផងតែភាពច្រើនគឺគេមិនសូវប្រើទេដូចជាខ្ញុំធ្វើការជាង20ឆ្នាំហើយមិនដាល់ប្រើ XY mode ហ្នឹងទេបាទអញ្ចឹងហេតុអីបានជាខ្ញុំយោងមកបង្ហាញបងប្អូននៅពេលនេះគឺគ្រាន់តែចង់ប្រាប់បងប្អូនថាយើងអាចបង្កើតបានរូបភាពមួយចំនួននៅលើនៅលើអូស៊ីលូស្ក ო បរបស់យើងហ្នឹងដោយគ្រាន់តែការ បដិបដូវប្រេកងនៃរលកទី2ឬក៏បដាការបដូវផាសនៃរលកទី2នឹង ដោយជានៅក្នុងកុន sci-fi អញ្ចឹងគេច្រើនប្រើឧបករណ៍ telescope ហ្នឹងដើម្បីបង្កើតជាប្រលោគបង្ហាញនៅលើ telescope ហ្នឹងដែលថាដូចជា interesting បាទប៉ុន្តែភាពចារហ្នឹងគឺវាអត់មានន័យអីទេ បន្ទ្វ័យត្បិតតែវាពុំមាននៃអវ័យចំពោះមនុស្សមួយចំនួនឬក៏មនុស្សជាតិប៉ុន្តែសញ្ញាទាំងអស់នេះគឺវាបានបង្កប់នៅអត្តន័យដោយជ្រើជ្រះអំពីទ្រទ្រង់នៃរលកទាំងពីរនឹងបាទនេះខ្ញុំដាក់ប្រេកង់មក1 Hz ដើម្បីបង្ហាញបងប្អូនឲ្យឃើញដំណើរការ នៃសកម្មភាពរូបភាពនឹងមកដូចជាបងប្អូនបានដឹងស្រាប់ហើយអូស িলো ស្កូបគឺជាដូចជាចុងបិចមួយអញ្ចឹងដែលយើងគੁੱកជារូបភាពຫນ້າមួយអញ្ចឹងនៅពេលដែលយើងឃើញរូបភាពពេញនៅលើអេក្រង់អូស িলো ស្កូបនឹងយើងស្មានតែរូបភាពនឹងវាពេញមែនជាងការពិតទៅគឺគំនូសគូទេ គូដូចជាយើងគូចង់បិចនៅលើกระดาษអញ្ចឹងគ្រាន់តែបើសិនជាយើងគូលឿនទៅភ្នែករបស់យើងមើលមិនតាន់យើងមើលទៅដូចជារូបភាពនឹងពេញអញ្ចឹងបាទនៅក្នុងនេះខ្ញុំគ្រាន់តែចង់បង្ហាញបងប្អូនថាយើងអាចពង្រីកឬកំពងរួមរូបភាពនឹងឲ្យតូចឬក៏ឲ្យធំបាទធំរហូតទៅដល់ពេញកញ្ចក់អេក្រង់នឹងតែម្ដងក៏បានដែរ មកគឺខ្ញុំមូលបណ្ដូលកណ្ដាលរបស់អា Wall Preservation ហ្នឹងដែលធម្មតាយើងយកវិទ្យដាននៅកន្លែង CAL ហ្នឹងហ្នឹងនៅពេលដែលយើងធ្វើតํារងតង់ឆុងធម្មតាតែបើសិនជាយើងអត់ធ្វើតង់ឆុងទេយើងអាចមូលកន្លែងហ្នឹងដើមបីពង្រេចឬក៏ពង្រួមរូបភាពហ្នឹង ហើយត្រូវចាំថានៅពេលដែលយើងលេងរួចយើងត្រូវមូលវាមកដាក់កន្លែងខោលໄວ້បើមិនអញ្ចឹងទេពេលណាយើងវាស់តង់ចុងយើងនឹងវាស់ខោ បានឥឡូវខ <normalisation> ្ញ <logical noise> <c supervising refugees> ុ <famoso> ំមូលវាមកដាក់នៅកន្លែង call វិញទាំងទីដើម្បីកំឲ្យមានការផន់ចរលំនៅថ្ងៃក្រោយនេះគឺជាការបង្ហាញអឺរបៀបពោះអឺបាទរបៀបបង្ហាញអំពីរលកទាំងទីនៃ XY mode on ហើយនិង XY mode off បានដល់លោក2នេះគឺមានប្រេកង់ខោគ្នាមួយគឺមានប្រេកង់លឿនមួយគឺមានប្រេកង់ទៀបអឺឥឡូវយើងបង្ហាញរូបភាពជា Lissajou បានដូចជារូបភាពសញ្ញា S យ៉ាងមែននេះដូចជាអក្សរ M បាន Channel 1គឺ4 kHz Channel 2គឺ1 kHz ហើយយើងមាន អឺ pass 0 degree នៅក្នុងវីដេអូនេះគឺខ្ញុំមានតែប៉ុណ្្នេះឯងគ្រាន់តែចង់បង្ហាញបងប្អូនអំពីការប្រើប្រាស់អូស៊ីឡូស្កូបក្នុងការបង្កើតរូបភាព Lissajous វីដេអូបន្តខ្ញុំនឹងបង្ហាញបងប្អូនអំពីការប្រើប្រាស់អូស៊ីឡូស្កូបដូចធម៌ម្ដង បានក្នុងពេលនេះ folder សូមអរគុណចំពោះបងប្អូនដែលបានតាមដានវីដេអូនេះពីដើមដល់ចប់មានសំណួរអាចសរសេរ comment នៅទីនេះឬក៏ទាក់ទងមកខ្ញុំតាមបណ្ដាញ website របស់ខ្ញុំឬក៏ Facebook យើង Ren Electronic សូមអរគុណជួបគ្នាក្នុងវីដេអូក្រោយ